ជប៉ុននឹងនាំគ្រឿងចក្រប្រភេទថ្មីអាចកែច្នៃសំរាមផ្លាស្ទិកឲ្យទៅជាបេតុងកៅស៊ូសាងសង់ផ្លូវនៅកម្ពុជា វិស័យឯកជនជប៉ុននឹងនាំគ្រឿងចក្រប្រភេទថ្មីដែលមានសមត្ថភាពអាចកែច្នៃសំរាមផ្លាស្ទិកឲ្យទៅជាបេតុងកៅស៊ូសម្រាប់សាងសង់ផ្លូវនៅក្នុងប្រទេសកម្ពុជា ការប្រកាសនាំចូលវិស័យឯកជនជប៉ុននេះត្រូវបានអាយដាមស៊ុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានគាំទ្រក្រុមហ៊ុនជប៉ុននាំគ្រឿងចក្រប្រភេទថ្មីមានសមត្ថភាពអាចកែច្នៃសំរាមផ្លាស្ទិកឲ្យទៅជាបេតុងកៅស៊ូ AC សម្រាប់សាងសង់ផ្លូវនៅកម្ពុជាដើម្បីចូលរួមថែរក្សាបរិស្ថានស្អាតយោងតាមបណ្ដាញសង្គម Facebook របស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកឡើងថា ក្នុងជំនួបពិភាក្សាការងារជាមួយអាយដាមស៊ុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួនសាធារណការនិងដឹកជញ្ជូននាថ្ងៃទី 25 ខែមករាឆ្នាំ 2022 នេះលោកស៊ូនីស៊ីយ៉ាម៉ាបានណែនាំគ្រឿងចក្រប្រភេទថ្មីដែលមានសមត្ថភាពអាចកែច្នៃសំរាមផ្លាស្ទិកឲ្យទៅជាបេតុងកៅស៊ូ AC និងបានស្នើសុំឲ្យក្រសួងពិចារណាលើការប្រើប្រាស់បច្ចេកវិទ្យាថ្មីនេះដោយហេតុថា វាមានលក្ខណៈសមស្របអាចប្រើប្រាស់បានក្នុងស្ថានភាពប្រទេសកម្ពុជាដែលសម្បូរទៅដោយភ្លៀងធ្លាក់រយៈពេលយូរអាចធានាបាននៅការជ្រាបទឹកនិងធ្វើឲ្យផ្លូវជាប់រងងំបានយូរអង្វែងផងដែរជាការឆ្លើយតបអាយដាមទេសរដ្ឋមន្ត្រីបានណែនាំឲ្យក្រុមហ៊ុនពិនិត្យស្ថានភាពនៅកម្ពុជាឲ្យបានល្អិតល្អន់មុននឹងសម្រេចលើការនាំចូលបច្ចេកវិទ្យាថ្មីនេះជាពិសេសពិនិត្យទៅលើសំរាមនៅកម្ពុជា ដែលมันមានការបែងចែកប្រភេទសម្រាមអាចបង្កជាបញ្ហាស្មុគស្មាញក្នុងការផ្គត់ផ្គង់សម្រាប់ដំណើរការកែច្នៃនិងការប្រមូលសម្រាមផងដែរប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកទេសរដ្ឋមន្ត្រីនៅតែបង្ហាញនូវការគាំទ្រលើគំនិតប្រយុទ្ធដើមនៃការនាំយកមកប្រើប្រាស់នៅបច្ចេកវិទ្យាថ្មីនេះផងដែរដើម្បីចូលរួមថែរក្សាបរិស្ថានស្អាត ជាមួយគ្នានោះដែរអាយឧត្តមទេសរដ្ឋមន្ត្រីបានស្នើឲ្យក្រសួងធ្វើការសិក្សាឲ្យបានលំអិតទាក់ទងទៅនឹងបរិមាណផ្លាស្ទិកនៅកម្ពុជាថាតើអាចផ្គត់ផ្គង់សម្រាប់ការកែច្នៃបានកម្រិតណានិងបានបញ្ជាក់ថាតម្លៃផលិតផលនោះមិនត្រូវឲ្យលើសថ្លៃបេតុងកៅស៊ូ AC ដែលកំពុងប្រើប្រាស់នាពេលបច្ចុប្បន្នទេនិងត្រូវសិក្សាអំពីបញ្ហាផលប៉ះពាល់បរិស្ថាន ដោយប្រៀបធៀបទៅនឹងការប្រើប្រាស់បេតុងកៅស៊ូផងដែរឆ្លៀតក្នុងឱកាសនោះដែរអាយដាមទេសរដ្ឋមន្ត្រីបានជម្រាបជូនអំពីវិទ្យាស្ថានដេជូសែនសាធារណការនិងដឹកជញ្ជូនដែលទើបបង្កើតថ្មីដើម្បីបណ្ដុះបណ្ដាលសិស្សនិស្សិតកម្ពុជាឲ្យក្លាយទៅជាវិស្វករសម្រាប់សាងសង់ផ្លូវថ្នល់និងប្រព័ន្ធដឹកជញ្ជូននិងបានស្នើឲ្យក្រុមហ៊ុនសហការឲ្យបានជិតស្និទ្ធជាមួយវិទ្យាស្ថាន ដើម្បីសិក្សាលំអិតអំពីការនាំយកបច្ចេកវិទ្យាថ្មីនេះមកប្រើប្រាស់នៅកម្ពុជាចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ